អូយម៉ែចិត្តឯម៉ែចាត់ម៉ែចិត្តតានៅផ្ទះអត់ដែរហាឯងមានចាំគូខាបានអត់ អឺហើយវិថី គេផ្សេងណាដល់អំពើយើងវិញដល់ប្រុសស្នេហ៍មីងផា អ្នកស្រីសុភាពហៅម៉ាក់ភាពជាអតីតគ្រូបង្រៀនកាចមែនតែកាចមានស្តង់ដារលោកគ្រូធីហៅប៉ាធីឧត្តមស្វាមីរបស់ម៉ាក់ភាពទោះពិភពលោកមានរឿងអីកើតឡើងក៏គាត់ខ្វល់តែរុក្ខជាតិរបស់គាត់ដែរវិចិត្រកូនប្រុសច្បងជាមនុស្សប៉ាកែតែខុសរឿងប៉ាកែលេះ101ជំពូកនិងប៉ាកែលេងហ្គេមនឹងហ្មងវិជ្ជការកូនពៅម៉ាក់ភាពប៉ាធីកែបក្រោយគេទេតែរឿងអីក៏ដឹងឡើងជាប់ឈ្មោះថាកញ្ញាដឹងគ្រប់រឿងទៅហើយ សុផលហៅប្រូផលជាប្អូនម៉ាក់ភាពហើយក៏ត្រូវជាមួយបេះដូងរបស់រចនាផងដែររចនាទីប្រឹក្សាផែនការជីវិតនិងជាផែនការបេះដូងរបស់ប្រូផលយើងហ្នឹងណាអ្នកស្រីបុប្ផាចារកិច្ចសហគមន៍ត្រៅមកលើកណាក៏មានប្រស្នាឲ្យដោះដែរគ្រួសារគ្រប់គ្រឿងវគ្គចារកិច្ចសហគមន៍ត្រៅ ណែប៉ាមើលរូបថតខ្ញុំកាលនៅរៀនហ៎មិនដែរ ស្អាតមែនតែបងក៏មិនណយដែរ អេពីរនាក់មកមើលរូបថតម៉ាក់កាលនៅក្រមុំហ៎ស្អាតអត់ មើលឲ្យធ្វើលំហាត់ត្រូវអត់ចោះ ត្រូវត្រូវឥឡូវហ្នឹង ម៉ែកូនពងរៀនឲ្យហៅកូនទៅមើលរូបថតណ៎អាបងពងអង្គុយលេងហ្គេមមិនគិតហៅ អេបងពងមើលសភៅដែរតា អានសភៅប្រជ្រះហ្នឹងហើយសភៅអីហ្នឹងចេះពលឺចាងចាងភ្លឺស្វាងចេះអនាគតខ្ញុំទៀត ឯងនៅវាអញ្ចឹងពេលប៉ាម៉ាក់នៅមានលទ្ធភាពឲ្យរៀនសូត្រមិនខំរៀនទេប្រយ័ត្នតែពេលដែលប៉ាម៉ាក់អស់លទ្ធភាពទៅទីថារៀនមិនបានចប់ ធွာទាំងព្រឹកហ្មង ណែកាលខ្ញុំពីក្រមុំស្អាតអញ្ចឹងបានប៉ាតាមញ៉ៃខ្ញុំហ្នឹងណា កាលពីក្មេងប៉ាញ៉ៃម៉ាក់ឥឡូវប៉ាញ៉ៃរុក្ខជាតិម្ដង គូនេះនៅសុកសុកមកនាំឲ្យម៉ាក់ងัวប៉ាដឹងថាពេលម៉ាក់ឯងងัวប៉ាម្ដងម្ដងពិបាកលួងអត់ តែកូនវានិយាយត្រូវសូម្បីតែឥឡូវហ្នឹងក៏អញ្ចឹងដែរនេះវាយ៉ាងម៉េចបានចេះអោមអែលអោមអែអាដើមឈើមួយហ្នឹងខ្ញុំសង្ស័យតែសង្សារចាស់ប៉ាចាប់ជាតិដឹង ចាប់ជាតិអីណាម៉ាក់វានេះគេកំពុងរស់នៅដោយសុខសប្បាយ ណែកូនកន្លោះក្រមុំអស់ហើយនៅដឹងសុខទុក្ខសង្សារចាស់ទៀតហ៎ អុយអាក្មេងនាំភ្លើង មិនបាននាំភ្លើងផងគ្រាន់តែនាំភាពផឹកហែកបំបីបរិយាកាសស្ងប់ស្ងាត់ហ្នឹងណា បងឈុលមាត់ អូយម៉ែចិត្តឯម៉ែចាត់ម៉ែចិត្តតានៅផ្ទះអត់ដែរហាអូយ អូយណែហើយថៃនងពេលអៅភ្លៀងចឹងអូយអាស្រឡះចេះ អូយស្នាអត់នៅផ្ទះមកអត់ជួបអីនេះណែឯងមកពីភូមិខាងលិចទៅអូយនៅនៅវាភ្លៀងខ្លាំងហ្មងណាអូយម៉ែចិត្តតាមានដឹងរឿងអីអត់ហ្នឹងហ៎ អ៊ី FBI ហ្នឹងមកទៀតហើយ ណែកុំថាមីងមិនលឺអេអីមិញនិយាយខ្មែរខ្មែរមកស្រួលមីងត មីងមីឯងអត់ដឹងរឿងអ្នកភូមិអត់មានច្រឡំមករឿងឯណាមិនមកឆ្កល់រឿង FBI វិញ FBI ហ្នឹងមានន័យថាចារកិច្ចសហគមន៍ត្រើម ត្រូវត្រូវត្រូវ ណែហើយតែហេបថប់ទាំងព្រឹកហ្នឹងមានរឿងអី អូយណែឯងមានចាំគូខាបានអត់ អឺហើយវិថី អូសួរនេះគ្មានដឹងរឿងអីបានបន្តិចហ្មងនេះភាពឯងណាអីក៏ធម្មតាមករឿងគេហ្នឹងអូយគ្មានជឿនលឿនអីបានបន្តិច អូមកឲ្យម៉ាក់ភាពខ្ញុំហ្នឹងដូចអ្នកបុប្ផាឯងទិញ franchise FBI ហ្នឹងម្នាក់ឯងទៅ ណែឆាប់និយាយមកហើយគ្រូខាហ្នឹងកើតអី Lady and gentlemen ពានរង្វាន់ចារកិច្ចសហគមន៍ត្រាវផ្នែកត្រាម៉ាឆ្នាំ2025បានទៅលើលោកស្រីបុប្ផា ណែឲ្យស្រួលបួលតិចតើមើលជំនាន់មីងកាលពីក្មេងណាមិនបានដូចក្មេងឥឡូវនេះទេមួយថ្ងៃមួយថ្ងៃលេងតែហ្គេម ច្រឡំមិញណាអត់លេងហ្គេមទេតាមថ្ងៃថ្ងៃអង្គុយតែនិយាយដើមគេឥឡូវមីងឯងខ្លះទៅជាអ្នក import export ត្រាវណាមីង ណែនិយាយអីទៀតហើយហ៎ស្មានមីងមិនលឺហ៎ ឯងកាត់ពីតូចនេះគ្មានអ្នកមើលឯងម៉ាក់ឯងនេះយកឯងទៅផ្ញើផ្ទះមីងរហូតទេណាហេអឺណែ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 មែនហើយគូខា មីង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 មកសម្ដែងខ្ញុំមើលឬនិយាយខ្ញុំស្ដាប់មីងមីង ម៉ាក់នេះជាអាការៈមនុស្សគេម្ដងណា អត់ទេបងថាគាត់ដូចលើសវីតាមីនត្រើមកចេះមើលទៅក្រាក់ក្រាក់ខ្លាំងណា ខ្យល់កោដឹង អើយកុំលុះព្រលឹងណាកូនណា ហើយគួរឲ្យអាណិតណាស់លោ អូយណែណែណែបានហើយបានហើយមើលអាចប្រាប់បាននៅថាមានរឿងអី ម៉ាក់ខ្ញុំថាយើងត្រូវដោះប្រស្នារបស់គាត់ច្រើនទៀតណាម៉ាក់ គេផ្សេងណាដល់អំពើយើងវិញដល់ប្រស្នាមីងបុផាអើយស្មុកស្មាញជាងលំហាត់នេះមានទៀត អូយពីបាយពីតឹងទុងពេកមិនដឹងថារៀបរាប់ពីណាទៅណាអូយវាក្តុកក្ដួលក្តុកក្ដួល ម៉ាក់ម៉ាក់មកជឿខ្ញុំអត់គាត់ដឹងតែមានសូមេវគ្គបញ្ចប់មួយទៀតហី អូយណែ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 ឯងនៅចាំគ្រូខាចុងភូមិបានអត់ខ្ញុំមកវាដឹងរឿងគេច្រើនពេកមិនដឹងថារៀបរាប់ពីទាំងណាទៅទាំងណាឲ្យឯងស្ដាប់ទេ អើយចាំបានតើអើក្រែងថាគាត់នឹងដូរផ្ទះទៅឆ្ងាយច្រើនឆ្នាំទៅតើអី អូយមិនធំតែដូរផ្ទះទេណាភាពដូរតំឋានទៀតផង អូយហើយមិនបានគ្រូខានឹងទៅជាដូរឋានវិញអូយគ្រូខានឹងគាត់មនុស្សល្អណាស់មិនបងគាត់ដូរឋានលឿនម៉េះ គ្រោះថ្នាក់ចរាចរណ៍ អូយគិតទៅអាគ្រោះថ្នាក់ចៃដន្យហ្នឹងឃាតករលាក់មុខមែនណាហើយគ្រូខានឹងគាត់ជាបកគោក្នុងគ្រួសារគាត់ជាអ្នករកលុយផ្គត់ផ្គង់ក្នុងផ្ទះទាំងអស់ហើយចង់បើអត់ពីគាត់ទៅណាគេចិញ្ចឹមកូនគាត់ អូយហ្នឹងហើយតែខ្ញុំនេះវាឆ្ងល់ដេកឆ្ងល់ដើរឆ្ងល់នៅមិនសុបមិនសាប់មហូបភាពឯងនេះជួយវិភាគគ្នា ហើយវិភាគអីគេ អូយណែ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 ចំណូលចំណាយប្រចាំផ្ទះជាមធ្យមឯងអានេះថ្លៃទឹកហានេះថ្លៃភ្លើងថ្លៃភ្លើងហើយសម្រាប់ចិត្តគ្រួសារហ្នឹងវាដូចនឹងផ្ទះខ្ញុំដែរទេអញ្ចឹងចំណាយចំណូលទាំងអស់នេះវាអស់ប្រហែលប៉ុណ្ណេះ ណែអាចចំណាយសំខាន់សំខាន់នឹងអស់ច្រើនគួរសមដែរតាហើយចាំនៅកូនរៀនទៀតហ៎ ពិតជាជំនាញត្រាវលំដាប់ FBI មែនចំណូលចំណាយក្នុងក្រុមគ្រួសារគេយកមកកណនាអីក៏ច្បាស់ម្ល៉េះ អូយខ្ញុំមកតាមដានរឿងគ្រួសារអ្នកតៃនិងគ្រូខាហ្នឹងតាំងពីក្មេងៗនៅទូចទូចអូយអ្នកខ្ញុំគ្មានឲ្យធ្លយមករឿងឯងប៉ាចិត្តអើយ ណែហើយចៃទៅគិតគូររឿងចរចំណាយផ្ទះគេតែអី អូយណែភាពអាមេម៉ាយប្តីស្លាប់ហ่ะវាមិនអត់បកករលុយហើយអ្នកតៃនឹងបានលុយមកពីណាឲ្យកូនរៀនអូតែនេះមើលទៅធម្មតាមិនដែលដើរទៅខ្ចីលុយអ្នកណាគេសុំបីតែមហៀលមានលុយផ្គត់ផ្គង់ឲ្យកូនកូនចំណាយបានអាចំណាយផ្សេងផ្សេងបានមកចប់មកចប់ អាផាហើយគាត់ដូចគ្នាអត់ មានប្តីទៅមិនចឹងលឿនមែន ចេះតែប៉ាន់ហើយ មីងរចនាមក វាសួរបង សួរបងហើយអ៊ូអជុំជុំហ៎អ៊ូអអ៊ូជុំជុំហ្នឹងបានបានដេកហើយបង អូយគ្មានបាននិយាយអីទេផលអើយណែគ្រាន់តែនិយាយរឿងណែអ្នកតេប្រពន្ធគ្រូខាហ្នឹងណាណែណែណែផលអូនឯងមានដឹងអត់អ្នកតេហ្នឹងមានប្តីថ្មីចាំហើយណែប្តីមុនស្លាប់មិនតាន់បានប្រមាណផងណែស្រាប់តែមានលុយអីគប់គង់ឲ្យកូនរៀនធម្មតាចាយវាអីធម្មតាអូយដូចគ្មានរឿងអីកាត់ឡើងអញ្ចឹង ឈប់បងបងតៃដែលឈ្មោះពេញផាន់សុវតីហើយប្តីគាត់ឈ្មោះច័ន្ទសុខាហ្នឹងមែនប្តីគាត់ទៅមិនស្លាប់ហ្នឹង ដឹងណាមីអូននេះប៉ិនបកគេណែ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 មីអូនណាចូលធីមជាមួយបងបាន អូហើយរចនាមិនបានឯងស្គាល់អាតៃហើយគ្រូខាដែរ មិនស្គាល់មិនបងលោកគ្រូខាក៏បានទិញកញ្ចប់ធានារ៉ាប់រងសម្រាប់កូនគាត់ហ៎ប្រពន្ធគាត់បានធ្វើកិច្ចសម្ភាសន៍តើចែករំលែកបទពិសោធន៍រឿងធានារ៉ាប់រងនោះបានជួយសម្រាលបន្ទុកលុយកាក់គាត់មិនខ្លះហើយលុយកូនគាត់រៀននឹងគ្មានបានពីណាទេបងបានមកពីលោកគ្រូខាគាត់ទិញកញ្ចប់ធានារ៉ាប់រងនឹងឯងហើយបងឈប់គិតទៅថាមន្ត្រីនឹងមានប្តីថ្មីចិញ្ចឹមគាត់គ្មានប្តីថ្មីណាចិញ្ចឹមគាត់ទេមកពីប្តីគាត់ស្រឡាញ់គាត់ហើយគិតគូរពីអនាគតកូនទើបគាត់ទិញកញ្ចប់ធានារ៉ាប់រងសម្រាប់កូនគាត់កាលលោកគ្រូខានៅហួរគាត់ប្រាប់ខ្ញុំថាគាត់ដឹងថាក្នុងផ្ទះពេលបាត់បង់មេគ្រួសារទៅគឺបាត់បង់ចំណូលហើយអញ្ចឹងគឺជារឿងពិបាកខ្លាំងណាស់កុំតម្លាក់បន្ទុកទាំងអស់នឹងក៏ដូចជាកូនឲ្យប្រពន្ធដែលនៅរស់តែម្នាក់ឯងអូប៉ាប៉ាអត់ទិញធានារ៉ាប់រងឲ្យកូនទេអីប៉ាអត់ស្រឡាញ់ខ្ញុំហើយកូនទេមែនតើបើថ្ងៃណាមួយប៉ាមានរឿងអីកើតឡើងខ្ញុំហើយនឹងកូនគិតមិនទៅទិញឥឡូវក៏បានមករចនាសិក្សាបងមើលចាបានតាបងអូម៉ាក់ភាពគ្រួសារគ្រូខាគេមានអានោះសម្រាប់កូនគេតើចាំមើលទៅផ្ទះវិញទៅសួរប្តីតើមានលួចទិញធានារ៉ាប់រងនឹងអត់ណាផាបើប្តីមិនទិញឲ្យទេឯងទិញខ្លួនឯងទៅអាទំនួលខុសត្រូវក្នុងគ្រួសារហ្នឹងមិនមែនពឹងផ្អែកតែម្ខាងឯណាខ្លួនឯងចេះងាក់ងើឲ្យប្តីទិញធានារ៉ាប់រងឲ្យដល់ឯងវិញឲ្យឯងធ្វើជានារីរឹងមាំអញ្ចឹងខ្ញុំសូមទៅឡានយកឯកសារសិនណាដើម្បីបញ្យល់ពួកបងបន្ថែមចាតែលើកុំភ្លេចចូលធីមបងណាមកចាំមកជិះទៅមីងថ្លៃពូកែមែនសំបីតែមីងបុកផាអ្នកពូកែដឹងគ្រប់រឿងក៏ចាប់អារម្មណ៍នឹងធានារ៉ាប់រងហើយចង់ឲ្យប្តីគាត់ទិញទៀតអូយមីងថ្លៃស្អីមិនតាន់ថ្លៃជាប្តីប្រពន្ធគ្នាមិនតាន់រៀបការផងមីងថ្លៃមីងកើតណែឧបសគ្គស្នេហានៅវែងឆ្ងាយណាស់គ្រាន់តែប្រាប់ទេអើម៉ាក់ភាពណែរចនានឹងណាគេអសរសើរបងផលមែនហើយគេតាក់ទងគ្នាយូរនៅកូនណាគេហើយប៉ាម៉ាក់គេនឹងមានអត់អើហើយលក់ធានារ៉ាប់រងនឹងបានប្រាក់ខែប៉ុន្មានដែរម៉ាក់ ប្រាប់ប្រាប់ណែបើឯងនិយាយប្រាប់កុំនិយាយតអូយនេះមើលតែឯងនឹងមាត់វែងឆ្ងាយអញ្ចឹងណែម៉ាក់ភាពស្គាល់ឯងយូរឆ្នាំហីឯងមិនដែលដើរនិយាយដើមពីណាគេឬក៏អេកអូបដាក់ណាគេទេប្រាប់មកណែរចនាហ្នឹងណាកូនបោះម៉ាក់នាំមកជូនដោយក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតនិងសុខភាព AIA Cambodia AIA ជីវិតមួយសុខភាពមួយចាប់ផ្ដើមពីសុខភាពល្អ